ពីដាពីយកឲ្យថ្ងៃព្រះសពតាព្រះសពតាណាពីយូរជាអរណាអាហារពីទីតលវែងជ័យដល់ពេលអស្ចារសពជួបខ្លួនថយជាជាបានក្នុងជាប់ថ្នាក់ដៃក្រៅអរប្របីព័ត៌ទៅឲ្យទើបគ្រប់ពីបាអនុញ្ញាតចឹងឥឡូវនេះនិយាយសរុបនឹងឲ្យសង្ខេបទេណាសូមអធិស្ឋានព្រោះថាកន្លែងខ្លះនឹងនិយាយច្រើនទៅក៏វាវាវែងទេណាអញ្ចឹងហើយឥឡូវនេះគេបានមានចប់ព័ត៌ភិបតាកាលនឹងស្លាប់លឿនមានជាព្រោះពីលោកឯងថាតាមរឿងគាត់ទៅលោកឯងជ័យទៅប្រភេទអាចារ្យអញ្ជើញលោកអាឡាងបានគឺគាត់ជើងឲ្យបានស្អាតណាជើងអ្នកករតរអ្នកអ្នកជ្រាបបាទតែបាទជាបាទក្រពើវិលហើយវិលជាត្រង់មហាជាបាទក៏សូមចូលមកព្រះរហូតសពថ្ងៃនេះតែម្នាក់ខ្ញុំពេលនេះតម្រៀបតម្រត់ចិត្តបាទបាទនេះស្រុកណាខេត្តណាហ្នឹងអីណាអ្នកកោស្រីហ្នឹង3អ្នកជាអ្នកគាត់ស្មាជាផ្ទៃពលមានអភ័ព្វវិន័យក្នុងច្បាប់ប្រពៃនេះជាអ្នកចេះចាំនៅអាគូនម្ដារបាក់សັດជានាងមានបញ្ញាឈ្លាសវៃមានសន្តិតនផ្្លន់ទៅរកយកនាងមកធ្វើជាអ្នកកោសឲ្យបានព្រោះរកបានតែបីលក្ខណៈក៏សូមចូលមកក្រុមក្រាបព្រះបាទក្រុមទៅលោកមេបាឲ្យបានជ្រាបថាជាបានតបានទទួលតាមបន្តរកវិលលោកមេបាឯសារធម្មតីសម្លេងស្រែបន្ទុកលោកសតុកអ្នកអាចារ្យខាងគោលព្រះលោកមេបាលោកមេបាទន្តរកជាបានជាអ្នកផ្លូវចាមហាឲ្យចូលមកជាលោកអ្នកផ្លូវស្រីតែបីពីបុរាណឈ្មោះថានិកលនិកាជំនាញពីទូសរកាលោកលោកបានទៅមកជាបានចូលមកនិយាយជាការទទួលរៀបចំក្នុងមង្គលការនេះជួយកូនស្រីលោកមេបាតាមរបៀបរបស់ប្រទេសនេះពីបុរាណតរៀងមកនោះតើលោកមេបាលោកអនុញ្ញាតឲ្យជាបានដល់ទេប្រព័ន្ធអសន្នទានមានប្រសាទឥឡូវនេះអ្នកក៏បានសាកសិទ្ធិជំនាញជួងពីជំនាញរដ្ឋប្រពៃនេះគ្រប់ដាក់កូនចៅលោកមេបាក៏បានប្រាប់ខ្លួនហើយសាស្ត្រអ្នកបង្ហាញខ្លួនថាអ្នកហ្នឹងណាបានទទួលការទំពាល់រំពីសម័យស្រីបង្កើតខាងកូនប្រុសហ្នឹងឲ្យឡើងមកទៅលើកូនពីរូបភាពសមត្ថភាពនិងអាកប្បកិរិយាបញ្ញាឆ្លៀសវ័យសរៃមានមានកិត្តិយសបាទគុំគួរមកបម្រើការជាមួយលោកពិបាណាទី1សូមដាក់ឲ្យអ្នកជាមហាទេពមហាទេពហ្នឹងជាអ្នកព្រះច្បាប់ណាជាអ្នកចេះចាំដល់ពលានទៅដល់ប្រពៃនេះដល់ល្អឡើងមកនិយាយចរចាណាជាមួយលោកពិបាតឲ្យទៅជួងណាយកមករៀបចំឲ្យត្រូវទៅប្រើចិត្តលោកពិបាណាជួងអ្នកកាលអធរសាវចាព្រោះទី3មហាភក្តីនេះជាអ្នកកាលអធរសមត្រាជាអ្នកគោលប្រថាអរិយព្រោះជាក្រៅពីក្នុងនោះប្រមូលមកជួងលោកពិបាក៏រៀងទៅជួងអ្នកទាំង3នេះបំរើក្នុងអង្គការនេះអរជប់ចំចប់ការជួបលោកពិបាក៏រៀងទៅណាសូមអរជ្រាបសាធុសម្បត្តិសម្ដែងអនុញ្ញាតលោកអង្គភណ្ឌរសាអរជាបាទលោកសាគ្រូថាហើយពលិយក្រានមហាជាបាទសូមចូលមកគោរពក្រាបព្រះបាទអរលោកបាទលោកបាទលោកបាទបាទទាំងអស់ហើយលោកបាទជឿជាបាទសូមសាធិពលិយគូទៅលោកបាទថាបាទពលិយព្រះវិខានលោកមានអតតនិយាយនិមិត្តចាចូលអ្នកផ្លូវស្រីទៅបញ្ញាឈ្មោះថានិកងមានការវិលពីទុសរការសបានចូលមកនិយាយជាការជីវិតលោកបាទគម្រប់ជាបីជើងអាសាធុប្រពៃហើយយើងអាចបិទតែមួយបន្តែតអ្នកគូហើយលោកមេបាដៃទៅអ្នកផងឆ្ងាយនោះមានតែខាងបៃខទី1គឺតម្លៃថ្លៃផ្ទះ
បង្គាប់អរពីបុរាណយើងបង្គាប់ឲ្យសង់ផ្ទះទាំងនេះគឺខទី2គឺគ្រឿងប្រដាប់ចិនគ្រឿងប្រដាប់ចិនមានទាំងពីសម្បត្តិសារៈខោបំពាក់បំពេញនៅគេជាគ្រួសារកូនស្រីលោកមេបាមានការលើកទឹកចិត្តកូនស្រីលោកមេបាហ្នឹងហុចទី2គឺជាបុរាណនោះក៏មានលក្ខណៈ3ខឯខទី1គឺតម្លៃខ្លាំងទៀតខទី2គឺគ្រឿងប្រដាប់ចិនខទី3គឺគ្រឿងអបអរបរិភោគតែឡាយជាបានសំលឹងយកតែខទី1នៅមកវិភាសាចរចាតាមសេចក្តីជំនួយរបស់មេបាគឺតម្លៃខ្លាំងទៀតបាទយើងជួបជាបាទចាំទៀតហើយហើយលោកមេបាស្វាមីស្រីបង្កើតទៅសំខាន់ក៏បានលើកទៅរំលឹកព្រះអាចារ្យនៃពលិមក៏បានប្រជិតកាត់ប្រទីបពេកជាបាទក៏ឃើញជាទឹកតរកនិតកើតឆើក៏ជាសពប្រទីបមានប្រសាទពេកនឹងសពអនុញ្ញាតពីលោកមេបាហ្នឹងឲ្យកាត់ជាទឹកមាសឬក៏វាទៅជាទឹកប្រាក់ពីដើមមានច្រើនកាត់ជាទឹកមាសណាពីដើមបាទតែសម័យឥឡូវនេះគេវាទៅជាទឹកប្រាក់រូបប្រាក់ឥឡូវហ្នឹងគេច្រើនយកទៅប្រាក់ដុល្លារមកទៀតណាប្រហែលថាចំនួន5,999ដុល្លារយកទៅព្រៀងគ្នារួចសពក្រោយហើយវិញ្ញាណគ្នាក្រោយនេះជាបានសូមចូលមករត់ត្រាប្រតិបត្តិសាស្ត្រសិទ្ធិនិស្សិតអំពីខទី2គឺនៅដាក់ចិត្តនោះហើយលោកប្រាក់មានប្រសាសន៍ថាអំពីខទី2ដំណើរការចិត្តក៏មានសម្បត្តិសាស្ត្រអាស្បាយមានប្រាក់ការងារពីលោកសរការគ្រឿងអរការជំនាញសាកលកម្មការយុឥឡូវទៅទៀតនេះក៏បានព្រៀងចិញ្ចៀនបាទមានទុកជូនបំពាក់ជូនកូនស្រីលោកឯកានិងសាស្ត្របាហានិយាយពីក្រៅនេះមហាជាបានសូមជូនមកក្រុមក្រៅប្រតិបត្តិរបស់លោកឯកាសូមសាស្ត្រពិនិត្យសួរពីខទី3ទៅគ្រឿងអបផលអបផលបរិភោគគឺតាមវិញ100តាំងកាយាមានទុតិកាអង្គភូមិវិញមកពីឆ្ងាយចុះឯងចុះពីមកលើក្រុមក្លេកាជាអ្នកកណ្ដាលមានផលអាជាកតាដើម្បីឡើងមកជារៀងរាល់មិនបេះផលិតផ្លែឈើជូនលោកមេបាឲ្យគ្រប់36មកសពអញ្ជើញទៅក្រុមនេះមិនប្រាប់មិនប្រៃវិញជឿចិត្តអាចិនបើជឿមិនត្រង់ក្នុងបាទ
ុំបងណាបងឲ្យរងមួយពីរបីចាំពិសារអស់នេះចូលបាទបាទចាំរងមួយពីរបីចាំពិសារអស់នេះមានឲ្យគេមានឲ្យគេអស់បីអស់ប្រាំបាទរងហើយបានឲ្យចូលឆ្នាំបងថាជិះផានជុំផានចាក់ដល់កូនដល់ចាំគឺផ្នែកការកូនយើងយើងមិនឲ្យពួកឯងអស់សង្ឃឹមទេបើចាំជើងជួនសង្គមពួកឯងដល់សំពួរបាទបើចាំអង្គពុកទីបើចាំយើងតែស្ពានខ្ញុំជួបពពីធៀបបាទសំលត់ជួបលេងសោយសម្បាពីធៀបបាទលើតែសំពេងអង្ទេរវតាគណថាសូមជួយបាញ់ផ្កាអើយពរជ័យបាទបាទទុកតែតែសិលសំពេងក៏ទុកទីបានជាជួយទៅក្នុងហុកជ័យលោកបានប្រសិទ្ធផ្សាយសពកតាមដល់កោថាដុតចិត្តនេះប្រាថ្នាបាទស្ងប់ទៅណាបាទអញ្ចឹងជ័យអរសុខអរសុខអរបាញ់ផ្កាជួយជួយបានប្រសិទ្ធទទួលបេះដូងបានឆ្លើយថា
ស្នេហ៍អូនដូចកាលមានរះស្មីចរណៃរីមុនស្លាខត់មិនបានដែរព្រោះស្នេហ៍ទួងហាក្របពេជ្រមានដល់ហើយតែស្រីប្រពៃជាมันอาจกัดไกลบาตุ้มหงสนาเป็นหาเตยក្នុងអរ៉ាបង